mobile phone thì dân mơ mơ ăn chụp lên game đây thì ăn chụp các cuộc vài giờ rồi nhưng mà vẫn vui cái là những trai cái đấy ông tất cả thay xa cái là sốc phim cái là như thế hay ông chạy thà cha hỡi mình có đôi chuyện ăn sốc clean rồi cái là những cha những ăn prai tham một tối cái ăn sốc clean này cua ta ăn sốc clean là tại sọ của lỗ cái chỉ đường thông là thì cho cũng cần phải sọ lúc đây mình quy mô hết ពេលអំស្រីស្រីស្រកក៏លលឿននេះយុវខ្ញុំពុញអតិថិមុនខ្ញុំជំនាញពីខ្មែរខ្មែរហើយអត់តែខ្មែរទាំងតាលេខនេះនិយាយតែចាស់តែកាលស្រកទៅមុនដល់អត់មូលហេតុឲ្យលឿនពេកអង្គទៅទទួលចាប់បណ្ឌិតជួនឯងឈាមចេញតាមនិមុខយើងដល់ដល់ខ្លួនទីទីនេះហើយធ្វើចិត្តដៃយើងទៀតគេចាប់អរតែវាស្រកបន្តិចម្ដងឲ្យសឹងមិនសូវឃ្លានមិនសូវញ៉ាំហើយមិនសូវធ្វើការអានេះជារឿងធម្មតាតែបើយើងស្រកចាស់យើងត្រូវតែសក់នេះបើតាមទស្សនីយធម្មជាតិណាតែយើងចាស់យើងត្រូវតែសក់កលោតែនៅសក់នេះយើងរស់ដើម្បីញ៉ាំអានេះនៅបញ្ហាទៅវិញទេបងប្អូនមើលខ្ញុំ subscribe មើលរាល់យុគកិច្ចមកនិយាយពីរឿងតោមួយទៅចោះសត្វតោតែទៅស៊ីវាចង់ស៊ីដំរីទៀតនឹងឃើញវាវាយមួយដំរីទៀតវាចង់ស៊ីដំរីទៅវាពីពត់តម្រៃចង់ស៊ីតម្រៃវាស៊ីក្បៃវាស៊ីឆ្លុះវាស៊ីជីរ៉ាហ្វទៀតអូវាប៉ុនស៊ីតែវាចាប់មកវាខំកមុនដើម្បីដាច់ទាំងហើមដើម្បីងាប់មកអាមួយស៊ីកន្ទុយអាមួយនេះខំកន្ទុយអាមួយខំកមកតែដល់ទៅចាស់ទៅវិញដល់ហ្នឹងខ្ញុំមើលទៅខ្ញុំចង់ដាក់ឯងប៉ុន្តែដាក់ទៅគេចាស់ឃើញច្រើនពេកវាអត់មានណាអូខេរកឃើញខ្លួនទេពេលចាស់ទៅដឹងមិនទេតោនឹងអង្គុយចាំគេចាំស្រោពូចាំដើម្បីរស់នេះហ្នឹងចាប៉ុន្តែដល់អ្នកណាស៊ីខ្តោនវិញគឺពួកអាហៃអ៊ីណាពួកអាឆ្លែប្រៃមកស៊ីខ្តោនអាតោនយើងវាស៊ីខ្លាអាស៊ីអាឆ្លែដល់ឆ្លែមកស៊ីវិញវាដេកអត់ស៊ីវាឈឺទាំងវាអត់កម្លាំងហើយអត់មានដូចយើងមនុស្សយើងមានចាំមកពួកម្ដាយឬមាននៅសេចក្ដីហូបនៅពួកសត្វអត់ទេចាំតែសត្វគឺស្លាប់ហើយសັບដូចគ្នាដែរខ្ញុំឃើញគាត់ដាក់ Facebook ខ្ញុំឃើញកំសត់ចាស់តែនៅសកកណែតាំងថ្ងៃដល់សត់ថ្ងៃនេះព្រោះអត់ទៅរួចទៀតវាអស់កម្លាំងកែឡានវាចាស់ពេកផ្លែឈើវាទុំវាជ្រុះណាម្ល៉េះអ៊ំអ៊ំខ្លះអានេះមិនមែនទាំងអស់គ្នាកាលណាតែបើប្រសិនជាសក់កលោតិចម្ដងតែអាមៀនហើយទៅវត្តមកទៅមុនល្អទេកំព្រួយខ្ញុំចេះថាកំព្រួយសក់ដល់ល្អណាស់កាលណាខ្ញុំអតីតមុនមួយនោះបងមួយនោះក៏មកសួរខ្ញុំដែរគាត់ពីដល់80គីឡូឈាមលើកនៅ63គាត់មិនតសក់គីឡូគាត់ថាគាត់អត់សូវឃ្លានហើយគាត់ទៅមុខផ្អែកទៀតគាត់ថាមែន68គីឡូនៅតែខ្ពស់ណាកម្ពស់ណាត្រូវសក់10គីឡូទៀត5 10 2 13 14គាត់ហឺគាត់ចង់ឡើងដល់ទៅ70គីឡូ80គីឡូវិញខ្ញុំថាអត់កើតទេមិនកើតយើងមិនយល់ទេតែយើងឡើងខ្លាំងកាន់តែធូរណាស់តិចនោមផ្អែមវាសារវិញវាសារលើសគីឡូទេបងប្អូនអញ្ចឹងបានខ្ញុំចេះចូលចិត្តបង្រៀនឲ្យវាស់រង្វាល់ទៅមុនឬក៏ចេះបង្ហាញអាម៉ែនេះបងប្អូនអាម៉ែវាស់នេះណាអានេះដែលចង់ដឹងបងប្អូនណាបងប្អូនហើយខ្ញុំផងប្រៀមខ្ញុំសួរក៏ឲ្យខ្លះតិចនោមផ្អែមក៏មានលើសឈាមក៏មានខ្លេសក៏មានសៃក៏មានណាអានេះដែលសារតែខ្លាំងណាស់មកនិយាយសរុបយុគនេះថាសុខភាពរបស់យើងទាំងអស់ទាំងនារីទាំងបុរសគឺថាធ្វើម៉េចកុំឲ្យលើសគីឡូ
ការហាត់ប្រាណគឺជាអត្តន័យថ្មីព្រោះយើងធ្វើការខុសគ្នាពីដើមយើងអត់មានកុំព្យូទ័រអត់មានឡានអត់មានជាងអត់មានថេតអត់មានខ្មោចយោឯងអត់មានទេគេថាគឺយើងតែមានតែរោគហូបញ៉ាំដើរពីដើមអត់មានកភ្លើងអត់មានកបិតអីណាមានតែចលួនជួញអីហ្នឹងតែចាក់រោត្រីឬអីហ្នឹងឬក៏យើងដេញសាយឬក៏បែបប្រជាយ៉ាងចែចប់ចែចប់អត់មានកម្មសិទ្ធិអត់មានអីទេតែនៅយើងផ្សេងយើងបង្កើតយើងជាគ្រីយើងបង្កើតអានេះជារបស់ទេសនារបស់ខ្ញុំយើងបង្កើតនេះបង្កើតនោះបង្កើតគ្រឿងទៅម្ល៉េះមួយមួយគឺថាបើអត់ mobile phone អត់តសម័យអត់បានទេតាមពិតយើងមិនបាច់តសម័យណាណាបើគាត់ថាគាត់ថាប្រើតាក់ទងកូនចៅនោះកាលតែយើងមានអានេះនោះច្រើនពេកអាហ្នឹងធ្វើញៀនញៀនតែបញ្ហាទៀតបញ្ហាដល់សុខភាពរបស់យើងតែចិត្តសាដូចយើងជម្រាបមុនណា mobile phone នេះតែយើងមើលអត់ជប់លេងហ្គេមលេងអត់ជប់ក៏គប់បាយយើងរួយបងប្អូនរួយថា gray meter អាឡេដែលយើងចង់ចាំមិនក៏វាអត់នេះដែរក៏ពីព្រោះវាមិនដាល់ហូតទេព្រោះយើងអត់ប្រើវាតែយើងអត់ប្រើគូក្បាយយើងអត់ប្រើវាយើងនឹងខាតដែរពីអង់គ្លេសគេថា you don't use it you lose it មែនបងប្អូនជឿសាច់ដុំយើងដូចគ្នាបងប្អូនអង្គុយនៅផ្ទះតែមួយខែមកអត់កម្រាច់ទៅណាមើលតែទួលទួលមកអីមកដើរតែបន្តិចចិត្តបងប្អូនជឿមួយខែក្រោយដើរលេងរួចហ្នឹងពួកយើងកើតមកត្រូវតែគ្មានសម្រាប់អីមានសកម្មភាពដល់យើងបង្កើតការធ្វើការនៅ office អាយើងបង្កើតការនេះពីដើមអត់ទេយើងមានណាយើងរត់ទៅតាមធម្មជាតិតែផ្លែឈើបង្កើតធម្មជាតិបង្កើតអីមកយើងញ៉ាំតែហ្នឹងឯងធម្មជាតិបង្កើតអីយើងញ៉ាំហ្នឹងបើអត់ក៏អត់ទៅតែយើងសាក់ល្បងជួនអីយើងជ្រុលដាក់ផ្សិតមិនត្រូវនេះយើងស្លាប់ទៅយើងដឹងរៀនសូត្រប្រាប់គ្នាឯងថាអាផ្សិតហ្នឹងក៏ញ៉ាំដល់ទៅវាស្លាប់ផ្លែចូលចិត្តនិយាយពីរឿងគេហៅថាក្របស្លែងពេលដែលល្អគឺល្អណាស់ប៉ុន្តែពេលដែលគ្រូថាអត់ឯណានិយាយក្របស្លែងខ្ញុំរៀននៅហ្វាមស៊ីសុខភាពរៀនក្របស្លែង strychnine ពីអង់គ្លេសហៅ strychnine គេយកជាតិចេញមកគេយកទៅប្រើជាថ្នាំពេលដែលគេលេងប្រើហូសម័យតាំងពីខ្ញុំនៅកូនសិស្សណាបាទតែយើងអត់ដឹងថាអូអានោះប្រកែដាក់ទៅណាតែយើងដឹងថាយើងញ៉ាំប្រមាណចំណិតទេអាស្លែងហ្នឹងធម្មជាតិដែរអានេះខុសគេខ្ញុំមិនចង់និយាយអស់បងប្អូនយល់ថាអ្វីដែលធម្មជាតិបង្កើតមកគឺយើងញ៉ាំបានមិនមែនចឹងទាំងអស់ជីទូជារូតជាឌីយើងផ្ដាំយើងមកថាកុំញ៉ាំអានេះកុំញ៉ាំអានោះព្រោះយើងគាត់ពិសោធន៍ហើយដាក់ទៅវាស្លាប់ហើយក្របស្លែងកុំថាអឺដាក់ទៅជានេះជានោះខ្ញុំមិនជឿទេបើជួយមែនថាគេអាចជួយដល់រោគខ្លះតែឲ្យដឹងថាតើប្រមាណចំណិតត្រូវញ៉ាំមកតែជ្រុលមិនជ្រុលទៅឋានសុខហើយគ្មានបោកបងទេអានេះចាំមកថាអ្វីខ្ញុំបកពីរឿងអ៊ំអ៊ំតាភាសាអីក៏ដោយប្រយ័ត្នខ្ញុំចូលមកហូបហើយពេលនេះមកខ្ញុំចាប់ប្រាំនិយាយមកហូបណាដែលយើងអត់ឃ្លានកុំគិតតែអត់ឃ្លានសោះដោយសារមូលហេតុផ្សេងអត់ឃ្លានដោយសារយើងអត់បញ្ចេញធម្មពលនឹងជារឿងធម្មតាទេយើងបកចាក់សាំងយើងបើអត់បាយបានតែណាទេយើងអត់ត្រូវការសាំងទេតែយើងបើជួនអីយើងមានសាំងលើហ្នឹងមកថាយើងលើ5គីឡូជួនយើងញ៉ាំតិចតួចបានដើម្បីឲ្យស៊ីសាំងចាស់តែមិនចឹងទេយើងមានបញ្ហាមកតែយើងលើគីឡូស្អីក៏មកដែរខ្ញុំជម្រាបលើគីឡូគឺខ្លាំងណាស់ខ្លាំងជាមូលហេតុគ្រប់យ៉ាងធ្វើឲ្យយើងមានរោគគ្រប់បែបយ៉ាងមកខ្លួនយើងបាទអានោះបបតែចឹងណា
ខ្លះយល់ថាអូធម្មជាតិខ្ញុំជម្រាបបងប្អូននេះវាតកតនឹងរឿងការហូបចុកឡើយស្អីក៏ដោយវោធម្មជាតិធម្មជាតិធម្មជាតិការប្រាពីធម្មជាតិនឹងខុសស្រឡះគឺតាមបំភ្លៃមតិមហាជនអានឹងអញ្ចឹងបានអនឡាញលុបដាច់ស្អីក៏លុបដាច់ដាច់រាប់ម៉ឺនម្នាក់រុស្ស៊ីមានដល់ចូលអនឡាញតែមិនស្ដាប់វិជ្ជបណ្ឌិតនឹងអ្នកឯកទេសឬអសតការីដែលខំរៀនសាលាអត់ទេតែដល់សុំចេះហាត់បាច់គេមិនដល់ដុកទ័រ Google ទៀតបងប្អូនស្ដាប់វិជ្ជបណ្ឌិតនេះបងប្អូនកុំសឹងជាដុកទ័រ Google ពេកតែជឿនឹងបញ្ហាខ្លួនឯងពួកអ្នកបញ្ចូលហ្នឹងក៏មិនឯកទេសបញ្ចូលលុបអ្នកឯកទេសមកបញ្ចូលក្នុង Google ទេហ្នឹងមានលុយអ្នកណាអោអ្នកឯកទេសហ្នឹងមកម៉ោងគេអោប្រកាសគេមកហើយគេត្រូវការទីកន្លែងលោកអ្នកបញ្ចូលគ្នាគាត់នឹងបញ្ចូលនេះស្អីក៏ដោយឲ្យជំនាញមកគេបញ្ចូលដល់ថានេះបញ្ចូលប៉ុន្តែវាត្រូវច្រើនដែរត្រូវច្រើនមែនខុសទេវាត្រូវការច្រើនប៉ុន្តែវាខុសប៉ុន្តែយើងមិនអាចវិនិច្ឆ័យដោយសតការីវិជ្ជាមិនដឹងហ៎យើងរៀនយើងវិនិច្ឆ័យពួកយើងចូលសាលាប្រហែលឆ្នាំអសតការី5ឆ្នាំអញ្ចឹងយើងអាចមានការវិនិច្ឆ័យទៅតាមដែលយើងចម្រិតតម្រេះរបស់យើងដូចជំនាញកានការសិក្សារស់សិក្សា75ឆ្នាំអាយុលើការសិក្សាមិនគ្រប់អាយុខ្ញុំអាចបកស្រាយបានទៅតាមវិទ្យាសាស្ត្រឬអីបានរួមអាយុគឺខួរក្បាលរបស់គាត់ចេញជាតិគីមីសបាយរហូតអា stress hormone អា cortisol អាចេញសោះចំណែកគាត់ចិត្តល្អការរួមនៅបានយុចិត្តល្អគឺចិត្តល្អបច្ចុប្បន្ននេះបងប្អូនណាបងប្អូនរួមលើគិតថាជាតិក្រោយជាតិក្រោយទេយើងគិតនឹងប្របាចិត្តទៅវិញនេះខ្ញុំនិយាយដល់ដៃខ្ញុំជួយចិត្តនិយាយខ្លាំងពូរោគ mental health រោគចិត្តសានវិញពិភពលោកមានច្រើនសុខយើងក៏ច្រើនមែនតែយើងមិនទទួលស្គាល់ឬក៏យើងមិនដឹងទេតាមពិតរោគចិត្តសាធ្វើឲ្យយើងមានបញ្ហាគ្រប់យ៉ាងមកទៀតអញ្ចឹងបានថ្នាំលុបរោគបាក់ទឹកចិត្តលុបដាច់នឹងអសនេះដោយសារតែគូក្បាលយើងចេះតែបញ្ចេញពេកចេះតែបញ្ចេញចិត្តបាទចិត្តអាក្រក់កាកតិសោអាបួននឹងអត់ចេញទេខ្ញុំនិយាយលេងចាស់ចាស់សាយថ្ងៃនេះគ្រាន់តែមក50សេនដុល្លារម្ចាស់ថ្លៃអើយទៅខូលឃើញគេលក់10ដុល្លារទៅ Woolworth 9ដុល្លារក៏អត់សบายចិត្តខ្លួនឯងដែរមកមកដែរអូចេះតែអូហានេះហ្នឹងដល់ចឹងទៅអាការមកហ្នឹងគិតតែពីរឿងប្របាក់ចិត្តអាម៉ាសេន50សេនដុល្លារហ្នឹងខំថានោះដល់និយាយអាក្រក់ពី Farm C1 ទៅ Farm C1 ហ្នឹងនេះខ្ញុំនិយាយប្រាប់បងប្អូនយុគនេះបន្តិចទៅទៀតចាំខ្ញុំផ្សេងខ្ញុំមានpolicy របស់ខ្ញុំថាបើបងប្អូនយល់ឃើញថារបស់ខ្ញុំថ្លៃជាងកំប្រួយប្រាប់ទៅឲ្យមានផុសតាំងថាលើគេលុយតដល់រៀលខ្ញុំលុយមក10ឬ50សេនប្រាប់ទៅបងចោះឲ្យឬមួយទៀតបើប៉ះសិនគេទៅឃើញណាថារបស់គេថោកជាងថតរូបមកបង្ហាញភ្លាមភ្លាមមកពួកខ្ញុំនឹងចោះឲ្យដូចហើយឬចោះថោកទៀតផងឬមួយថា25ឡើយមិនក៏ថ្លៃមេះគេដល់ពេកបងប្អូនអ្នកតកាយចុះទីចូលបាន25ផងហូចមិនលក់25មិនខាតអរេបងប្អូនចឹងសុំទៅថតអត់ទៅថតអត់ទៅមកអីបានតែនិយាយអានោះវាទៅជាពិបាកខ្លួនឯងវាធ្វើបាបខ្លួនឯងខ្ញុំអត់គិតទេមិនថាមិនទីមិនថាម៉េចប៉ុន្តែយើងធ្វើបាបខ្លួនយើងខួរក្បាលយើងបបោមឈាមចេញជាតិអា stress hormone អ្នកដែលសប្បាយខ្ញុំនិយាយពីអាស៊ីមួយថ្ងៃនេះនិយាយត្រង់ចុះគាត់ជួយចិត្តធ្វើករីទៅអីមកជួយគេអូឯងឆ្ងាញ់ករីឯងឆ្ងាញ់តោះសតអីណាគាត់មួយយុគគាត់ចង់20ឆ្នាំក្មេងជាងពួកអឺមួយគាត់អាយុ94ណាអាយុ94មើលគាត់ខ្ញុំមិនបានទៅចិត្តប្លាយអីទេគាត់94មើល
ហើយខ្ញុំសួរក៏គាត់ក៏សុបាយហ្នឹងក៏មកជួយនេះទៅក៏សឹកគិតបានធ្វើបន់គាត់បន់បច្ចុប្បន្នសំខាន់ណាស់បងប្អូនបន់គិតខ្ញុំមើលហ្នឹងមានការសិក្សាមួយពីការសាសនាច្រើនគ្រប់អស់ក្នុងការសាសនាមួយមួយពុទ្ធសាសនាមួយចំនួនតាមពុទ្ធសាសនាពុទ្ធអត់ខ្ញុំដាក់ដាក់ដែរខ្ញុំដាក់មើលបងប្អូនពេញនិយាយជាសាអង់គ្លេសតែពុទ្ធអត់មាននិយាយពីរឿងជាតិមុនជាតិក្រោយទេណាអត់មានសោះអត់មានថាចូលថាលោកអត់មានជាតិក្រោយណាមានសាសនាក៏គេមានពេលនិយាយសាសនាគេវិញអ្នកដែលគិតព្រួយបារម្ភទៅនេះទៅនោះទៅតាមសួរអ្នកហ្នឹងគឺសុខភាពអត់ល្អវិញពួកគិតពេកអាការគិតធ្វើឲ្យចិត្តចេញជាតិពិបាកចិត្តទៅវិញដល់តែយើងឃើញគេពិបាកវេទនាជួយគេទៅសុខស្មៃឃើញអ្នកអត់ស្មៃពិតប្រាកដឬក៏យើងនៅនេះឃើញគេដួលនេះយើងជួយលើគេអាហ្នឹងគប់បានគេបូមឈាមមើលអានេះខ្ញុំនិយាយពីវិទ្យាសាស្ត្រហ្នឹងលើបបិរិការហូបចប់អំអំបានយើងចាំតិចខ្ញុំនិយាយនារីសិនណាបងប្អូនកាលណាគាត់នេះកុំគិតពេកមិនស្រកកលោកុំគិតពេកអំសំវិញខ្ញុំជួយឲ្យមកខ្ញុំបោះឈាមគាត់4ដងឲ្យចប់មួយម៉ោងបើឈាមគាត់នៅដល់ដូចថា4ដុល្លារនេះថាខ្ញុំ140មិន160ចប់140ឈាមខ្ញុំមកឲ្យបាត់ជួយទៅរកទៅថែមវិញដុកទ័រគាត់ជួយថ្នាំមួយលេខមិនដមកថាអីបើឡើយលេខទៅប្រកាសអបរុញឈាមតែប្រកុំព្រួយខ្ញុំឆេកមួយម្ដងបើសក់ឲ្យគ្មានមូលហេតុទេកំព្រួយសក់ហ្នឹងល្អទៅវិញទេមកការសក់កលោជួននេះល្អទៅវិញទេបងកុំបោះសក់ក្រោមក្រោមប្រវត្តិរវល់ទៅមុនក្រោម8ដល់កន្លះពីយើងចែកណាតំនឹងចែកនឹងកំពុះគុណនឹងកំពុះក្រោមដល់8កន្លះសំយើងព្រួយបើថា9ដល់9ដល់20 21 22កំព្រួយអាហ្នឹងល្អហើយតែចាំតិចយើងទៅតែសក់ហើយក្មេងក៏យើងកំគួរឡើងកលោដែរយើងក្មេងខ្លះមកប្រាប់ខ្ញុំចៅបងប្អូនទាំងបងប្អូនបងប្អូនដែលសម្បត្តិមកពីយើងឲ្យញ៉ាំអត់គិតគូរទេឬកាលណាញ៉ាំញ៉ាំប្រយោជន៍ទៀតខ្ញុំនិយាយរងហើយនៅសំខាន់ប្រយោជន៍កូនចៅយើងឯងដែលអ្នកចេះតែឲ្យញ៉ាំអូយទឹកក្រូចនំឡូលីអត់ស្គាល់ហើយខ្ញុំមិនឃើញឃើញមកដល់ឃើញមកទៅវាអត់ទេគុកបានយើងនឹងជម្រាបដែរខ្លួនយើងតែញ៉ាំចិត្តស្គាល់ជួឈាមពុកខ្លួនយើងដឹងថាមានថាមពលអត់ឃ្លានឯងទៀតអាហ្នឹងចាំបងយើងអត់ឲ្យខ្សោយចិត្តញ៉ាំលំហូបអាហារណាដែលចូលលឿនពេកហើយ refined food ឬ ultra fine food ឬ super fine food មានន័យថាមកហើយយើងប្រើសម្រូបឲ្យសម្រិតតែសម្រិតយើងនេះបង្កើតមិនសិនស្រូវអីនោះដល់សម្រិតពេកសម្រិតឲ្យមហាសម្រិតមហាសម្រិតទៀតបញ្ហាបញ្ហាមកភ្លេចភ្លាំងទៀតហើយចំពោះទឹកនំបែកទី3គឺអ្នកភ្លេចភ្លាំងតែញ៉ាំទឹកកោញ៉ាំស្អីស្អីឡើយសារ៉ាដាក់ទីដាក់លុយកោនេះឈីនេះនោះហើយដាក់ទៅបុកច្បល់ទៅម៉ាក់ដូណូទៅវាតាំងពីខ្លាំងតាំងពីស្ករតាំងពីអំបិលតាំងពីទៅយើងវិញទៅដល់ដល់យើងណាមិនអបញ្ញាបើកុំគិតព្រឹងតងុនចាស់កាលចាន់ទីនារីយើងជាពិសេសកាលហើយទៅចិត្តតើគាត់ទីងតបភ្លេគាត់មើលបើថាគាត់ចាស់ទីហើយសັບសក់កលោដល់លឿនពេកហើយព្រៃផ្លែគាត់ទូស្លាំងស្លាំងមានតែជួបចាំនៅខ្វះជាដៃយើងអាយលេខខ្លួនយើងបានទៅនៅតែឲ្យជួបចាំរត់សឹងតបុកឈាមមើលហើយសំយើងមកបរោះធំលេខហ្នឹងតំបន់ចុះណាលហើយយើងត្រូវគិតកន្លែងសំខាន់ហើយទី2ទៀតចាស់កាលតែយើងតំបន់ធូនតិចរោគកាន់តែធូនទៅឲ្យតែរោគតំបន់ប៉ែមរោគឬឈាមរោគកលៀនរោគអីកាន់តែខ្លាំងទៀតហើយដូចខ្ញុំជម្រាបបងប្អូនតែមុនមួយទៀតតែបងប្អូនតែអបចាំដឹកជួយចរអកលេសរគឺសូវគេព្យាបាលកាលតែយើងលើឈាមគេអកលេសរតែបងប្អូនអកលេសរហើយកលេសរក៏ទៀតអ្នកនោះសួរខ្ញុំមួយថ្ងៃមុនថា
អីក៏លេសុំចុះនៅតែ4ជាងមិនក៏នេះកុំជប់បានមិនក៏អត់បានទេពួកអ្នកទៅនោះឯងទៅជប់ដល់ដុកទ័រទៅតែរឿងកូលេស្តេរ៉ុលមួយទៀតអានេះកុំថាខ្ញុំនិយាយមិនចង់ដឹងណាមិនចង់ដឹងលេខរបស់កូលេស្តេរ៉ុលទៅមានក្បួនមួយទៀតគេហៅ calcium score calcium score គេចង់ដឹងថាតើ calcium ណានៅក្នុងសរសៃឈាមយើងនេះតើវាមានប្រមាណភាគរយ calcium score ណាអានឹងគឺអាចដឹងតែវាច្រើនពេកអានឹងមិនគេឲ្យលេខរបស់កូលេស្តេរ៉ុលបើវាទាបគេអត់ឲ្យដែរអានតាមវិជ្ជាមណ្ឌលរស់មកគេក៏តែងតែទូមានប៉ុន្តែវិជ្ជាមណ្ឌលជួយនេះគាត់យកចិត្តទុកដាក់ខ្លាំងមិនដាក់មិនជួយទៅចុះមកកែមេដូឬក៏ដាច់ទៅសៃខូឬក៏ស្ទះទៅសៃខូបានគាត់ទៅធ្វើគាត់ត្រូវមកគាត់ឲ្យលេខណាប៉ុន្តែអសតកាលោកវិជ្ជាមណ្ឌលឯកទេសនៅរៀងរាល់យុគណាទឹក Radio 3W គាត់ជួយចិត្តថាសួរនេះឯងមានធ្វើ calcium score ដែលថាធ្វើមក passport មិនលេខទេតែប្រកបជាមិនដែរវាចុះអានឹងរឿងយើងជាមួយវិជ្ជាមណ្ឌលហ្នឹងណាបងប្អូនណាបាទនឹងរឿងតងួនចំពោះអ៊ំអ្នកគេចាស់ចាស់ណាក្មេងក៏ដូចគ្នាដែរបើខ្ញុំចង់មូលផ្ដំចាស់ចាស់យុគនេះហើយបើខ្ញុំចូលបរោះហើយមហូបអាហារខ្ញុំជម្រាបមហូបអាហារហូបចុកវិញទៅទៀតម្ដងទៀតហើយអ៊ំចាស់ចាស់ពេលអស់រដូវគឺថាអ៊ំមានការពិបាកចិត្តដូចខ្ញុំជម្រាបទឹកមុនអញ្ចឹងតែអស់រដូវគឺថាត្រូវឲ្យយើងមូលម៉ៅក្រៅកាហាយឆ្អឹងយើងចាប់បានស្ដាយហើយបើយើងអត់ហូបជាតិកាល់ស្យូមវីតាមីន D ជំនួយទេគឺចាំយើងស្ដារលឿនណាចេះសុខភាពយើងថាចាំពុកណាទៅថៃទៅចាក់ណាមកជួយ1000ដុល្លារអាមេរិកណានៅនេះឯងតែ200ដុល្លារ55អូស្ត្រាលីទេបាទយើងតិចបាន4អបហើយវាសល់លុយចាយទៀតអត់តែ6មើល86600ជាងអាមេរិកឯងយើងឡើងតែ60ជាងនៅអូស្ត្រាលីណាអានេះបើតែតែយើងមិនអស់ជំរឿនទៅថៃណាអានឹងយើងត្រូវប្រយ័ត្នខ្លាំងទៀតប្រហែលជាត្រូវអពីអ៊ំចាស់អ៊ំត្រូវគិតថាបើឆ្អឹងស្ដើងបួលបាក់បញ្ហាខ្ញុំការពិសោធន៍នៅទីពេទ្យតែម្ដងតែដួលហើយបើយើងលើសគីឡូជាពិសេសស្គមមិនស្អីតែលើសគីឡូ20គីឡូលើសខ្ញុំចេះជម្រាបបងប្អូនដែរដែលពរោគអ្វីក៏បានមកពីតង្វន់របស់លៀនទេបើឡានយើងផ្ទុកបានតែ50គីឡូរបស់បងអ៊ំស្រីស្រី70គីឡូក៏បានមានបញ្ហាតែដួលងាយដល់ចឹងទៀតពោះពេលអស់រើទៅអ៊ំចាស់ចាស់ទៅចឹងយើងស្ដាយដោយសារអត់មានជាតិអរម៉ូនសត្រីហើយយើងអត់ញ៉ាំប្រកូឆៅប្រកូឆៅមាន2មានតែប្រកូឆៅខ្លាំងតិចព្រោះគេធម្មតាចូលចិត្តខ្លាំងតិចប៉ុន្តែបើសួរយោបល់ខ្ញុំក៏ខ្ញុំឆ្លើយរួចដែរថាអូអាគេយកជាតិខ្លាំងទៅមានអាចបញ្ហាក៏ខ្ញុំមិនដឹងគេធ្វើមិនដឹងប៉ុន្តែភាគច្រើនវិទ្យាសាស្ត្រមិនបញ្ហាគេយកខ្លាំងចេញទៅធ្វើបឺតអីទៅនៅតែជាតិកាល់ស្យូមរបស់យើងញ៉ាំណាបាទអានេះក៏ល្អតែបើយើងដួលខ្ញុំជួបប្រទេសនៅពេទ្យហើយគឺពិតនៅនេះក៏ដោយនៅខាងនេះតែកម្លាំងយូរដួលបាក់ជើងយើងអត់ធ្វើដើរបានសកម្មភាពក៏អត់បានអីក៏អត់បានពេលហ្នឹងតែយើងចែកឋានលះទៅឋានសុខលះបងប្អូនលះដោយសារតែយើងអត់ធ្វើអីកើតអូយើងជំរាបបកសាច់រឿងនេះការជាមនុស្សយើងត្រូវតែលមុនហោគ្មានរោគរត្រៃទេមិននិយាយថានិយាយថា1000ឆ្នាំមុនមានរត្រៃទេយើងចូលនិវត្តន៍អត់មានទេតែយើងបង្កើតទេបង្កើតនេះបង្កើតនោះបង្កើតចឹងទៅតែបើយើងយល់វាអត់អីទេមើលខ្ញុំជំរាបពីរឿងការសិក្សា75ឆ្នាំនេះ90អ្នកអូ90ឆែកអាយុ90ហើយនៅ60អ្នករស់មើលអូគូក្បាលច្បាស់ចេះក្នុងនោះខ្ញុំចង់និយាយគេមិនអាចឲ្យនិយាយ
ក្នុង90 60នាក់ហ្នឹងមានម្នាក់គឺប្រធានាធិបតីអាមេរិកបាទគាត់នៅច្បាស់សំគឺថាបើចង់ឲ្យខ្ញុំនិយាយមកខ្ញុំបកស្រាយទៀតរឿងអីអ្នកណែនោះស្មារតីនៅមិនមិនស្អីក៏នៅចង់ចាំវាអ៊ំស្រីម្នាក់ថ្ងៃនេះតែខ្ញុំទៅចែកនឹងគាត់អាយុ94ហ្នឹងគាត់ច្បាស់គាត់និយាយល្អគាត់ណាគាត់នៅចាំនេះទាំងអស់ល្អបើស៊ីមនោះ74ណាគាត់អូធ្វើនេះធ្វើនោះគាត់ធ្វើចូលចិត្តធ្វើនេះធ្វើនោះឲ្យគេមកហូបចែកទៅអស់គ្នាហៅគ្នាហូបទៅនេះគាត់ក៏សប្បាយមកគាត់គិតគូគាត់ធ្វើបន់នេះបន់ជួយទៅជួយអ្នកក្រគេគាត់ថាគិតសប្បាយប្រហែលឆ្នាំបាញ់ខ្ញុំថាស៊ីមឯងខ្ញុំស្គាល់ស៊ីមឯងមកឆ្នាំមុន4 5ឆ្នាំអស់ឆ្នាំមុនដូចប្រៀបធៀបលើដូចក្មេងជាងមុន20ឆ្នាំទៀតក្មេងជាង20ឆ្នាំខ្ញុំនិយាយលេងបើនិយាយមែនណាបងបងបងណាម្ល៉េះយើងត្រូវគិតកន្លែងមួយហើយបើអ្វីមួយដែលគិតមកបែរនោះគឺយើងបង្កើតខ្លួនយើងរកអានោះបើយើងតែបើយើងពូជអានោះវាជារឿងមួយទៀតដែលខ្ញុំជម្រាបណាឥឡូវខ្ញុំចង់មកហូបអាចាស់ចាស់គេថាធ្វើម៉េចវាកុំគិតដូចដើមថាអញប្រដំញ៉ាំឆ្ងាញ់ឆ្ងាញ់លើវាមិនសូវឃ្លានធម្មជាតិបង្កើតយើងធ្វើឲ្យយើងមិនសូវឃ្លានចាស់ហើយព្រោះយើងអត់ប្រើតាមពលឡានមិនអត់បើទេអត់ចាក់សាំងក៏វាមិនការចាក់សាំងជឿណាស់កាលបញ្ហាណាស់មកយើងគួរបើកឡានបើថាយើងអត់បើកឡានទេអត់ប្រើនេះឡានតាមមនុស្សយើងជាឡានបើយើងមិនបើកទេយើងចាក់សាំងទៅចាក់តិចជួយបើកុំគិតការដែលយើងឃ្លានមកយើងគិតមកហូបនឹងពេកយើងមូលផ្ដុំទៅរឿងមកហូបចេញចក្រានចូលចក្រានណាដែលដល់ខ្សែគឺយើងញោមពេកដល់កាត់តែកន្លែងឈប់កលិតកន្លែងបងឯងបងឯងអានឹងយើងធ្វើមកគេយល់ផ្នែកយើងច្មោះយើងដាតយើងគេជាមេខោណាតែអណ្ដាតជាអត់កន្លងបានសុខផងវាសាំងដល់អានឹងយើងត្រូវគិតដែរពេលតផ្សារកុំទៅពេកឃ្លានពេកកុំទៅអសោះឃ្លានពេកទៅទៅផ្សារឲ្យគេស្អីក៏ទេណាខ្ញុំខ្លួនខ្ញុំអត់តញ៉ាំបាយមកពីមក3ចេញមកពីទៅប្រជុំឬក៏ទៅជួបជុំអីមានបញ្ហាមកបងប្អូនដឹងទេតែចូលសុខភាពគេតែទិញនំប៉័ងមុនណាអានំប៉័ងតទេក៏ដល់អីក៏ដល់ទិញនេះទិញនោះតែបើឡើងផងហែកញ៉ាំបណ្ដាបណ្ដាអានឹងគេថាអញ្ចឹងឯងតែឃ្លានឆ្ងាញ់នេះស្រឡាញ់ល្អហ្នឹងយើងបកមករឿងទៀតអង្គចាស់តាតាមិនសូវឃ្លានកុំគិតតែយើងចាស់យើងមិនសូវឃ្លានណាចង់តែឃ្លានដូចជាក្មេងទៀតបង្ការរោគទៀតអានេះនិយាយលេងនិយាយមែនតើហ្មងខ្ញុំគេចេះនិយាយការពិតខ្ញុំដឹងថាអង្គខ្លះគាត់ខឹងខ្ញុំយើងកុំគិតពីដូចពីដើមទេឥឡូវយើងអាយុ70 80យើងមិនសូវឃ្លានគឺជារឿងធម្មជាតិបង្ការយើងកុំឲ្យសូវឃ្លានព្រោះយើងអត់ធ្វើសកម្មភាពឡើងអត់បានសាំងអត់អត់ឆេះមកចិត្តបឋមសាំងទៅរោគកណ្ដាលមកទៀតមហារីកក៏ខ្ញុំនិយាយពីអ្នកណាថតទេងីកមហារីកជាអ្នកស្គាល់រីកត្រង់អានេះបងប្អូនត្រូវគិតកន្លែងនោះស្អីអ្វីវិញគេហៅថា lifestyle disease យ៉ាងរោគសម័យថ្មីគឺរោគដែលយើងបង្កើតការកែប្រែការរស់នៅពីដើមភ្នំនៅម្លែងភ្នំនេះពីដើមភ្នំអត់ទៅតែកខោអាវផងបានបានតិចតួយមិនហើយទៅធម្មជាតិទៅតែយើងមេរោគខ្លាំងទៅទៅមេរោគស្អាវយើងរស់ទៅចាំបើថាយើងរោគធំថ្ងៃនេះខ្ញុំចង់ពោលនិយាយទៀតពោលនិយាយពីដើមយើងអាយុបានត្រឹមតែ43តើបងប្អូនយើងប្រាប់ត្រង់នៅសារកេរ្តិ៍ធម្មសាតើតាំងពី140មក
បងប្រុសពេញបីរកគឺរកគឺរស់បានយូរមកយូរទៅយូរទៅបងប្អូនមើលនេះណាបងប្អូនខ្ញុំជួយឲ្យយល់បន្តិចបងប្អូនបើថាអត់ទេឲ្យខ្មែរឲ្យកូនចៅជាអង់គ្លេសឲ្យមើលឲ្យមើលឲ្យបញ្ចូលឲ្យស្ដាប់នៅក្នុងសម្ភារជាមួយសាស្ត្រាចារ្យបង្រៀនសកលវិទ្យាល័យ2នេះខ្ញុំឲ្យបងប្អូនមើលណាខ្ញុំអត់បានមកប្រជាខ្មែរបងប្អូនបានមើលនេះតាមតាមបកប្រែជូនណាខ្ញុំបានបកប្រែថាអ្វីទៅជាការសម្ភារជាស្អីណាខ្ញុំទៅសម្ភារនៅដល់កន្លែងពួកខ្ញុំជាទីប្រឹក្សាផ្នែកខាងគេហៅថាទីប្រឹក្សាខាងចិត្តសាស្ត្របងប្អូនខាងចិត្តសាស្ត្របងខាងចិត្តសាស្ត្រគេហៅថា Medical Advisory Board Mental Health Australia នឹងបងប្អូនមើលថ្ងៃនេះគាត់និយាយល្អគាត់ធ្វើអត្ថាធិប្បាយមុនដំបូងមុនសម្ភាសខ្ញុំគាត់ថាពីដើមអាយុយើងប៉ុណ្ណាមែនគាត់នឹងគាត់ធ្វើអត្ថាធិប្បាយសិនខ្ញុំចាក់រូបចៃដល់គាត់និយាយទៅរឿងប្រវត្តិខ្ញុំអីណាគឺថាអាយុយើងប្រមាណពីដើមយើងរួមបានប្រមាណភាគរយអាយុវែងប្រមាណគាត់និយាយទៅរឿងហ្នឹងឯងណាហើយឥឡូវនេះយើងរួមបានប្រមាណក្នុងប្រមាណឆ្នាំ1982តែរួមបានអាយុបានគឺទៅស្លាប់72អញ្ចឹងនៅដល់82 83ដល់87យើងរួមដល់87ឃើញទេក៏ចង់និយាយពីរឿងបងចង់ដឹងមើលហ្នឹងខ្ញុំក្នុងខ្ញុំជាមួយសាស្ត្រាចារ្យពីរនាក់គាត់ជាសួរយំអញ្ចឹងកោចប់នឹងជានិយាយដែរគឺត្រូវគិតញ៉ាំអីក៏ដែរគឺចេះចាប់បានយើងចាស់តិចអមស្រីស្រីប្រយ័ត្នតិចមហូបអាហារណាដែលយើងញ៉ាំយើងជុំតែយើងចេញទៅក្រៅញ៉ាំគួរញ៉ាំសុបាយចុះដូចខ្ញុំនិយាយមួយអបអរតែចេញសុបាយដូចយើងជុំញ៉ាំវិញយើងទៅញ៉ាំសុបាយប៉ុន្តែរបស់ផ្ទះយើងត្រូវការប្រយ័ត្នប្រយែងឲ្យយល់អ្វីទៅជាធម្មពលអ្វីទៅដែលរបស់ដែលសម្បូរខ្លាំងអ្វីទៅដែលជារបស់គេធ្វើស្រាប់យើងគួរញ៉ាំញឹកញាប់ឲ្យយូរប៉ុណ្ណោះឡើយគឺថាការសិក្សាមកគឺថាធ្វើមិនមួយថ្ងៃកុំឲ្យលើសពី300ខាឡូរីបងប្អូនមិនយល់ខាឡូរីខ្ញុំក៏មិនដឹងពីយើងត្រូវតែចេះរៀនតើកូនចាំបរិយាបាទហើយយើងត្រូវការញ៉ាំអីទៀតម្ហូបអាហារច្រើនណាបងប្អូនបើនិយាយអ្នកមានផ្ទៃពោះខ្ញុំមិនតបបាននិយាយអ្នកមានផ្ទៃពោះត្រូវហូបអីវិញឆ្ងាយទៀតបើបងប្អូនសួរវិជ្ជបណ្ឌិតឬក៏សួរពួកខ្ញុំនៅ Pharmacy ចុះឬក៏សួរខាងអ្នកឯកទេសខាងម្ហូបអាហារនារីក៏ដូចជាយើងមានផ្ទៃពោះណាយើងត្រូវញ៉ាំអីទៀតសម្រាប់បញ្ចាំទីលោកខាងក្នុងទៀតណាដើម្បីមានជាតិឆ្អឹងតែយើងអត់មានជាតិឆ្អឹងចូលបានទេយើងស្ដាយពោះទីរោគយើងដែលមានរូបរាងឆ្អឹងបានមកពីណាមានមកពីបន្លាយបន្លាយមកពីណាបើយើងបន្លាយអត់ញ៉ាំជាតិឆ្អឹងចូលខ្លួនមានតែសោកចឹងពីបន្លាយហ្នឹងឯងដល់ចាស់ទៅចឹងស្ពតចឹងស្មានបាទបន្លាយយើងត្រូវញ៉ាំដូចខ្ញុំនិយាយដែរបងប្អូនបាច់ជំនាញទេរូបសាជីណាត្រូវញ៉ាំអីច្រើនញ៉ាំបាយអីញ៉ាំតិចកុំច្រើនពេកពួតបាយគឺជារបស់ដែលមានធម្មពលច្រើនបាយមាន2យ៉ាងអង្ករមាន2យ៉ាងគឺកោសរុបសម្រាប់ចូលចិត្តញ៉ាំកោសរុបតែបងប្អូនយូរទៅវាសមទេអ្វីអ្វីក៏ដូចជាទម្លាប់ជាធម្មជាតិទីពីរតែយើងទម្លាប់អីវាទៅនឹងហ្នឹងឯងប្រាប់តែយើងប្រាប់គោះបានថាម៉េចទៅទៅនឹងហ្នឹងម្ល៉េះគឺយើងញ៉ាំកុំគិតតែសង្កោសម្រិតតែកោអូបកោឆ្លែងនំប៉័ងបាយទៅសឹកនំប៉័ងសនបងអីញ៉ាំនៅនោះព្រោះគឺយើងកុំញ៉ាំច្រើនពេកយើងត្រូវញ៉ាំបន្លែច្រើនផ្លែឈើច្រើនសាច់ខ្លះត្រីច្រើនអីចឹងណាបន្លែផ្លែឈើច្រើនល្អមកមានតែពណ៌ខៀវពណ៌លឿងពណ៌អី
មកហើយខ្ញុំនិយាយតែដែរល្អមកហើយខ្មែរយើងស្រួលចង់ស្រុកខ្លួនស្រួលទេហើយយើងឥឡូវយើងគាត់តែចេះយល់បន្តិចចង់ស្រុកយើងមិនដឹងស្រុកស្រែយើងមកមួយយើងញ៉ាំពីរថ្ងៃមកគ្រូសាំងធំតែឥឡូវយើងមកមួយកូនក្មេងស្រុកជួយនេះមួយម្នាក់ឯងអានេះមិនទៅចំពោះចំនួនទេឥឡូវយើងត្រូវញ៉ាំបន្លែផ្លែឈើជឿស្រុកយើងត្រីយកទៅលក់ទៀតម្លងត្រីរស់ត្រីឆ្លងត្រីដែរហើយចំពោះបន្លែផ្លែឈើយ៉ាងនេះគាត់ដាំសល់គាត់យកទៅលក់ទៀតអានឹងដែលល្អទៅវិញទេទុកយើងមិនដល់មុនសង្គ្រាមវិញល្អពិភពលោកគ្រាន់តែល្អជាងសង្គ្រាមហើយបើយើងមកហូបហើយយើងបើយើងចេះតាមស្លងយើងគិតទៅតាមបុរាណស្លងកោត្រីជួគ្រឿងសាច់មាន់អីចឹងណាសាច់គួយក៏មិនសូវដាក់ខ្លាំងពេកទេក្នុងនោះគ្មានអីកើតតែពុតឡែមកបាយយើងមនុស្សទឹកគ្រឿងឯងអោះអោះដៃមកលេងកឆែកប្រាស្នោណាលោកណាប្រសក់អីអីនោះវិញពេញតពោះចែកមកណាបាទហើយមិនមានដល់ផ្លែឈើសិតមានវីតាមីន A C K E អាចិតដៃចិត្តសៃចរចិត្តសៃអានេះមិនបាច់ព្រួយតោះទីខ្ញុំកាត់កាត់ឯងបងប្អូនណាក៏យល់ថាការហូបចុកសំខាន់ណាស់ទៅដល់សុខភាពរបស់យើងជាពិសេសអ៊ំស្រីស្រីដែលគាត់ចាស់ហើយជាតិអាចហេនតូអាចហេនតូសានីនឹងអង្គលអជាពិសេសផ្លែឈើពណ៌ពណ៌ចាស់ចាស់ពណ៌នៅសុខភាពមានថា berry ពណ៌ berry ឬ blueberry strawberry blackberry raspberry ឯណាអូ cherry ឯណាអូហើយយើងព្រីងយើងអីយើងតតកោគោអីហ្នឹងក៏ល្អដូចគ្នាហ្នឹងណាបាទហើយនឹងវាយ៉ាងស្អិតដល់យើងទៅស្អីស្អីល្អទៅបងបាញ់ចង់កាត់កាត់ហ្នឹងឲ្យបងប្អូនយល់ហើយអរបស់ហ្នឹងវាមានជាតិចាស់ anthocyanin ហ្នឹងគឺបើតាមការសិក្សាដូចជាការពៀមហារីទៀតប្រឆាំងមហារីទៀតរឿងមហារីបើមហារីចង់ប្រាប់មានដោះសាច់អីពីទុបទល់ក្នុងមកទៀតមកស្អីស្អីល្អចាស់អត់មិនកាប់រឿងមហូបដើម្បីជុំបរោះបាទជុំបរោះម្ដងបាទជុំជុំបរោះម្ដងវីតាមីនស្អីច្រើនមិនចង់ជុំឯណាបងប្អូន Google ខ្លួនឯងក៏វាអាចដឹងដែរនឹងមហាការរវល់ការហាត់ប្រាណបើបងប្អូនធ្វើការនៅ office ដល់អ៊ំស្រីក្តីក៏ដល់អីក្តីឬក៏ណាស់អីទៅការនៅ office បើធ្វើការនៅកន្លែងទេអង្គុយបណ្ដាលនេះទៅការនៅចកាំងបែខ្លះគាត់ដាក់ដាំដាំកូនឈើទូទួយអានឹងអត់បញ្ចេញថាបំពុលបានហ្នឹងយើងត្រូវការមកផ្ទះវិញហាត់ប្រាណបន្ថែមត្រូវដើរបន្ថែមការពិតដើរឆេះថាបំពុលចោលតើយើងខំចាក់សាំងឲ្យយើងដុតឲ្យឆេះសាំងចោលនិយាយទៅគឺយើងឆេះសាំងចោលមានបានខ្លះតែបើយើងកុំសើចចាក់អីទៅមិនចំណេញលុយនិយាយខ្ញុំនិយាយនេះស្រួលមិនមែនស្រួលមកអានដាក់នេះអត់តែមកនេះខ្ញុំជួយទុកណាអត់តែជានេះឈឺឈឺនឹងអងជាមិនទៅជួយនេះទៅឈឺឈឺទុកមួយឯងវាគេគេញ៉ាំដាក់ស្រែផងដាក់អីទៅយ៉ាទៅទុកមិនចាំទៀតនៃអ្នកជក់ប្រៃហ្នឹងគេជក់តាមពិតតែយើងលែងជក់ប្រៃបើគេឃើញអាជក់យើងត្រមមិនបានអាទំលោកហ្នឹងគេជាពិបាកនឹងកែអានេះជាកាប់ទៅមកមកណាមែនឡៃអំអំទៅអស់ជាចាស់យើងមើលថែទាំសិរសាបើយើងនឹងទៅធ្វើការវិទ្យានេះចេះទៅនេះទៅនោះដូចថាទៅធ្វើបំនៅវត្តគាត់ទៅធ្វើមហូបអីជួយជួយអានោះគឺការមិនចេញថាមកពលហើយបានបំទៀតហើយសប្បាយទៀតជួមទៅចែកគ្នាលេងសើចទៅថតទៅដាក់វីដេអូទៅឡាយទៅសប្បាយនឹងឯងទៅរួមបានយូរ
នឹងជួយសុខភាពអស់យើងបងជាតិដៃជាតិដៃយើងចេះថែសន្តដូចជំរាបកុំខ្លាចចិត្តសួរខ្ញុំត្រីល្អជាងគេយ៉ាងត្រីបន្តមកយើងញ៉ាំគុំខ្លះជួយញ៉ាំពគាខ្លះញ៉ាំកពឹសខ្លះហើយខ្លះញ៉ាំសាច់មាន់សាច់អីច្របុកច្បល់ហ្នឹងណាច្រើនណាស់ខាងណាព្រោះវាអ្វីវិញផ្សេងផ្សេងគ្នាតែងតែមានវីតាមីនខុសខុសគ្នាមានថោជាតិខុសខុសគ្នាជាតិច្រើនពេកណាចង់និយាយក៏អាចច្រើនជាតិណាជាតិរីវើសត្រូលជាតិអូត្រាពេកខ្ញុំខ្ញុំនិយាយតែចឹងខ្ញុំចង់បាត់ទៀតឡើយខ្ញុំចេះធ្លាប់ខ្ញុំដឹងថាជាតិជួយបងតាខ្ញុំមិនក៏បងចាប់ធាខ្ញុំចេះចាប់ធាដើម្បីយល់ទេណាណាស់ណោះយើងហូបអីគឺធ្វើម៉េចត្រីល្អវាមានជាតិខ្លាញ់ត្រីជួយអីច្រើនប្រមន្តល្អអីល្អខ្ញុំកាត់ខ្ញុំចូលនឹងទៅតាមអាយុហ្នឹងអានេះសំខាន់បំផុតហើយនារីមានផ្ទៃពោះនេះទុកថ្ងៃក្រោយទៅចុះឥឡូវមានក្បួនគេច្រើនណាស់ដែលយើងខ្លះទៅចំណាយលុយរាប់ម៉ឺនព្រោះមានផ្ទៃពោះទៀតមានក្បួនមានមួយទៀតដោយសារតែនិយាយលេងទៅចុះនឹងការសិក្សាថ្មីៗការពិតហើយចាប់ផ្ដើមមានប្រើបានប្រហែលឆ្នាំជួននេះទីរុកមិនព្រមយើងអត់មានមកម្លេះមិនទេមិនក៏មានព្រៃពោះតែគេមានយកមេជីវិតរបស់បរោះជាមួយនឹងពងរបស់នារីដាក់ទៅក្នុងកែវគេបញ្ចូលទៅវិញពេលបញ្ចូលទៅវិញមិនព្រមភ្ជាប់នៅក្នុងស្បូនចិត្តធាក់មកវិញឡើយគេមានការព្យាបាលមួយទៀតព្យាបាលមួយទៀតរបៀបឲ្យបាននៅនេះគឺដូចរបៀបយើងដូរកលៀនចឹងតែដូរកលៀនតែចូលទៅគ្រូនិយាយថាចុះអានេះកលៀននេះបងអញណាបើគេបុកលុបតម្រោះកលៀនណាដូចសិនមកយើងមិនសូវអីប៉ុន្តែកលៀនតាមការភាររបស់វាបុកលុបកលៀនមានផ្ទៃពោះដូចគ្នាអានេះគេថាទីរុចុះនេះអត់នៅជាប់ឯងដោយសារខ្លួនយើងប្រឆាំងមកថាយល់ថាអីទីរុនេះនឹងមកពីណាឲ្យចិត្តប្រឆាំងទៅក៏អត់ជាប់ទៅក៏ចេះរលូនទៅនិយាយពីអញ្ចឹងហ្នឹងឬអណ្ដងខ្ញុំខ្លួនចេះខ្ញុំស្ដាប់លោកវិចាំដល់2ម៉ោងច្រើនហើយមកអានេះខ្ញុំមិនណាចេះចុះខ្ញុំកាត់ត្មែបានរឿងបរោះអីទៀតនៅជុំបរោះណាបាទណាហើយខ្ញុំណាស់គំណាស់កាត់ចុះវិញមានផ្ទៃពោះមិនមែនទុកមកសួរនៅហ្វាមស៊ីទៅចុះណាបាទអានេះមកហើយរឿងមានផ្ទៃពោះមានបញ្ហាពេលមានផ្ទៃពោះទៀតនារីនារីហ្នឹងបកទៅវិញតែជួននេះមានលើឈាមអានេះគឺជាធម្មជាតិមកនិយាយពិសេសសក់ខ្មៅសម្បូរដូចខ្ញុំថាសក់ខ្មៅជនជាតិអាស៊ីយើងសក់សម្បូរពេលមានផ្ទៃពោះសត្វតែមានតែបបែមអានេះវាជារឿងមួយដែលពូជទេដូចខ្ញុំជឿនិយាយអ្នកមកនៅខាងខាងលិចហ្នឹងមកគាត់ឆ្ងល់ខ្ញុំនិយាយដូចតែគាត់ខ្ញុំថាយើងជនជាតិមួយពូជរបស់យើងនេះសាអាស៊ីយើងដូចរនៅប្រទេសខ្ញុំនិយាយដដែលនេះនៅប្រទេសនៅទូលដែនទឹកនោះផែននឹងអត់ទឹកនោះដែរបើយើងប្រយ័ត្នអត់ធ្លាក់ទៅនៅប្រទេសទឹកនោះផែនបើយើងប្រយ័ត្នបើយើងមិនប្រយ័ត្នទេរនៅប្រទេសទឹកនោះផែនដូចគ្នាតែយើងត្រូវប្រយ័ត្នអានេះពូជដែរណាខ្លាំងបាទអានេះជារឿងសំខាន់តែនារីភិកចិនក្នុងឆ្នាំ2000មកនេះខ្ញុំនៅហ្វាមស៊ីនៅនៅមុនដែរចាប់បានចាប់បារម្ភអានេះមិនសារតែឆ្ងល់មកជុំមិនចន្ទរីមានផ្ទៃពោះមកភិកចិនគេកាត់ចំនួនអាស៊ីទៅមកបែសផ្លាយមកចាប់បានឆ្ងល់អូមិនចន្ទមានផ្ទៃពោះមានភិកចិនគេនាំចូលពេទ្យភាសាមានតែនោះឯងតាមពិតគេហៅតែនោះឯងភាសាមានផ្ទៃពោះ can just a just a little bit diabetes and not more than one
ហើយមានរោគឈាមឡើងអត់មូលហេតុអីក៏ច្រើនវាខ្ញុំកាត់ទៅចោះខ្ញុំមិនពីគោរឿងនេះទេដើម្បីចូលបរោះចាប់ចាប់នេះណាណាលើចង់នារីអមអមស្រីធ្វើមិនក៏មកចាស់ឆាប់ពេកអានេះគេមានគេហៅថាការសិក្សាមួយដែលខ្ញុំជម្រាបបងប្អូនថាជាលោកសាស្ត្រាចារ្យមួយឈ្មោះតាលោក David Sinclair ណាគាត់រកឃើញដើម្បីឲ្យជីវិតយើងរស់បានយូរណាកុំឲ្យឆាប់ចាស់ថារស់បែរគាត់នឹងគេថាណាគាត់បែរយូរបានដល់អាយុ120 100អីផងអានឹងគឺជារឿងមួយអាចដែរប៉ុន្តែនៅមិនតន់ជា 100% ពួកគាត់រកឃើញជាតិម្យ៉ាងណាដែលអាចគេថាបញ្ជាជីវិតយើងបានរស់បានយូរគឺអានឹងមួយណាអានឹងនិយាយជាទូទៅចុះអាចនឹងការរបស់ troll ណាបាទអានឹងຕົកទៅខ្ញុំមិនអានយ៉ាងជាប្រធានបទធំមួយទៀតខ្ញុំកាត់ទៅគាត់ថាបើប្រសិនជាយើងញ៉ាំហូបបានល្អល្អគឺជួយចិត្តស្គាល់យើងឲ្យទីពេញនេះគឺល្អហើយលោកសាស្ត្រាចារ្យក៏មានទ្រង់តែក៏សុខចិត្តនេះក៏ទ្រង់តែមកគាត់វិញទៅចិត្តស្គាល់ទៀតព្រោះការសិក្សាមកបន្តសាយចិត្តស្គាល់តែអស់ចិត្តស្គាល់នេះគឺប្អែមិនដល់យើងចេះថាស្គាល់មិនថាស្គាល់សោះតាមពិតអ្វីអ្វីរត់បាយក៏ស្គាល់ទៅលោកក៏ស្គាល់ចេញក៏ស្គាល់សេចក៏ស្គាល់ចុងបញ្ចប់ទៅជាមួយកូនអាចលុយកូនស្នឹងគេហៅចុងបញ្ចប់ទៅចុងឈាមតែបើយើងញ៉ាំរបស់ឧទាហរណ៍ថាយើងញ៉ាំថាកោសដូចវាចំណាយពេលយូរណាស់នឹងជ្រាបចុងឈាមនឹងទៅជាមួយកូនចំណាយពេលយូរបំបែកទៅជាជាតិចុងបញ្ចប់ទៅជាមួយកូនតែសព្វថ្ងៃយើងបង្កើតលុយកូនឯងមកហើយវាទឹកក្រូចតែក្រោយនោះវាជាស្គរគេអាហ្វាក់តូវាមានតែ2ដបទៅចូលឈាមបុកតបទៅឈាមបុកអានេះយើងមិនចង់បានចំពោះខ្លួនយើងមិនមែនបង្កើតបើសម្រាប់អញ្ចឹងនេះឡានរបស់យើងនោះយើងសម្រាប់យឺតមានគេថាមានដំណើរវាទៅតាមធម្មតាតែយើងបង្កើតមហូបវិញមកប៉ុនឆាមុនមានដាក់ដូណូនេះឆាមុនមាន KFC មានភីសាអានោះនេះយើងបញ្ញាអញ្ចឹងយើងអីក៏សម្រាប់ពេកសម្រាប់ខាងពេកបញ្ហាកម្មមានច្រើនទៅទៀតអានេះបញ្ញាមកថ្ងៃខែសឡកកោទៅបងប្អូនទៅកកលីងដាក់មកបានដែរអត់នេះបានលីងមកមកដាក់ខ្លាំងបានបងប្អូនតែកលីងយើងលីងមិនសូវខ្លោចបានតែកុំដាក់ច្រើនពេកព្រោះវាជាបាយដែរដល់ទៅទៅជាខាប់ឡើងថាមិនពីខាប់ពេកទៅក៏ដូចជាជាតិបាយក៏ច្រើនដែរអញ្ចឹងមកបើយើងនិយាយស្លឹកត្រីអីល្អរវិញស្លឹកត្រីមកល្មៀតអីល្អរវិញសាច់ត្រីជាមួយសាច់តបន្លែបន្លែក្រូចទៀតមានអីដាក់ហ្នឹងស្លឹកម្ទេសក៏ដាក់ណាតែយងចេកក៏ដាក់ផ្លែចេកឆ្ងាញ់ក៏ដាក់អីដាក់ហ្នឹងគឺល្អរវិញណាបាទខ្ញុំចង់ពន្យល់បងប្អូនណាខ្ញុំចង់កាត់តើឯងប្រធានបងវិញពេកបាទតែអមចាស់ចាស់កាលតែចាស់តែគឺថាសារពីនិតជួបដុកតែដែរ6ខែពេលវាចាំរត់ឲ្យអមត្រូវតែពីនិតតែតែចង់ដឹងថាពួកយើងឡើងចាស់ខ្ញុំនិយាយលេខអ៊ីនធឺណិតមុននេះគឺថាចាស់និយាយថាខ្ញុំដែរចឹងផងមិនក៏នេះហាឡើងចាស់មិនឡើងថ្មីណាថ្ងៃស្អែកក៏យើងមិនដឹងយ៉ាងម៉េចស្អែកនេះមិនដឹងយ៉ាងម៉េចខាងស្អែកក៏មិនដឹងយ៉ាងម៉េចយប់នេះក៏យើងមិនដឹងយ៉ាងម៉េចព្រោះយើងក៏គិតយើងគិតតែពីថាថែចំសុខភាពធម្មជាតិចង់ឲ្យយើងធ្វើយើងធ្វើតាមធម្មជាតិបងប្អូនណា
ម្លៃយើងនៅផ្ទះការដាំស្លគាត់ដាំស្លបុកគ្រឿងនោះវាចេញថាមកខ្លួនបងរំបានស្លកូនញ៉ាំស្លគ្រីញ៉ាំគ្រីញ៉ាំនោះវាយូរហើយយើងទៅទិញនៅស្រាប់មកហែកមកពេចដាក់កូនកូនជាមួយសិតបាទគ្រីបាទអានឹងអត់ទៅវិញទេយើងគិតតែប្រថានផងផងចំណាយអត់ថាយើងត្រូវចំណាយថាមកពុលអស់សាំងមួយលីត្រ2លីត្រ3លីត្រអានេះអត់មានអស់ហើយសោះអត់តាកន្លះលីត្រអានឹងនេះជាបញ្ហារបស់ខ្លួនយើងទៀតបាទមិនថាអំចាស់ទៅពិសេសខ្ញុំជួយចាត់ឲ្យឈ្មោះពវិនធំច្រើនគ្នារយៈនេះខ្ញុំឃើញបានសម្បត្តិឡើងជួយពយល់តែឈ្មោះពវិនធំកុំខ្លាចអើអូនធម្មតាឯងខ្លាចដល់ឡើយអត់ចង់ដឹងថាកុំទៅទៅឲ្យអស់កន្លងនេះទឹកម្យ៉ាងអាទឹកអូនលីតនឹងញ៉ាំទៅគាត់ខ្លាចនឹងថាមិនខ្លាចយើងពេលដែលយើងឆ្លងម្ដងយើងដឹងមកក្នុងនោះស្អីមកអាយើងអត់ដឹងទេយើងព្រួយបារម្ភខ្ញុំជួយចិត្តដឹងមកទោះខ្ញុំមិនដែលមានអីក៏ដោយក៏ចង់ដឹងតែយើងដឹងភ្លាម្ដងយ៉ាងនេះយើងក៏បងប្អូនយើងសុខបានខ្ញុំអត់ទៅឆ្លងឆ្លងគេហៅថាដូចយើងមិនដំបូងនេះសភៅយើងបាត់ក្បួនសភៅយើងមិនថាយើងណាយើងមានស្អីហើយឯឡានយើងនឹងអាចខូចអីឬមិនខូចអីគឺល្អទៅអស់យើងនឹងល្អយើងសុខចិត្តហើយដល់មួយឆ្នាំពីរក្រោយត្រូវឆែកយើងឆែកមួយទៀតយើងមិនថាយើងមានអីទៀតអានឹងជាការមួយល្អសម្រាប់ជាគោលដៅរបស់យើងថាយើងទៅល្អឬមិនល្អតែអនាគតឡានរបស់យើងចាំបាច់ជួយចែកចែកពួកខ្ញុំថា baseline គឺខ្ញុំមិនសមវិញខ្ញុំជួយដល់អូនទៅជួយដុកទ័រគាត់មិនត្រឹមតែប៉ុណ្្នឹងខ្ញុំថាឲ្យដុកទ័របូមឈាមចេញទាំងអស់ទៅសេមកវិញមែនដូចចិត្តមែនដុកទ័រឲ្យឆ្លាមលេបថយឈាមមកបូមឈាមតាមមួយម៉ោងឲ្យគាត់ឥឡូវឲ្យគាត់លេថាប៉ុន្តែឲ្យទៅបូមឈាមគ្រប់យ៉ាងគាត់មើលតាមពីខ្លាំងតាមពីកាលៀនតាមពីចិត្តដៃតាមពីឈាមសោះឈាមផងដល់ហ្នឹងយើងបានចាស់ហើយយើងឆែកឲ្យទៅអស់ម្ដងមកបូមខ្លាំងតាមព្រៃម្ដងមកទៅវាមានអីខ្លះដល់ពេលលោកផងយើងដឹងថា complete មកមកពីបុរយើងដឹងថាឡានយើងម៉ាក់ណាមានបញ្ហាអីនៅបើអត់ទេយើងសុខចិត្តបើមានយើងដឹងថានេះយើងត្រូវព្យាបាលអីហ្នឹងសំខាន់ណាជាពិសេសចាស់ចាស់ក្នុងយុគនេះយើងចង់និយាយពីអំចាស់ចាស់ព្រោះសុខភាពអត់ចាស់ទៅហើយបើយើងគាត់ចង់រស់បាន100ជាងយើងអាចអនាគតពួកគិតទៅកណ្ដាលអាយុដែលវែងក៏តែក្នុងចាំមើលក្នុងការសម្ភាសន៍របស់ខ្ញុំនេះណាជាមួយនេះប៉ិនជាសាអង់គ្លេសជាមួយសាស្ត្រាចារ្យគេនេះខ្ញុំចិត្ត82អាយុខ្ញុំបាន73ណាណាតែឥឡូវយើងណាឥឡូវនេះយើងលេខ3ពិភពលោកយើងរស់បានលេខ3ប្រទេសអូស្ត្រាលីមិនក៏លេខ3ទៅសារឆ្នាំទៅកៅអស់នេះឯងនឹងការដឹងរោគការថែទាំសុខភាពលេខ3លេខ3ហ្នឹងមិនមែនលេខ3ដូចជប៉ុនទេណាពួកជប៉ុនពួកគេណាកោះហ្នឹងគឺពួកហ្នឹងរស់ដល់ទៅ100ជាងគឺដោយសារគេអត់សូវប្រាថ្នាដែរតែគេរក្សាសុខភាពគេដោយរវល់រហូតដល់បោកមកវិញតិចទៀតហ្នឹងចូលចិត្តរំលឹកយើងតែងតែភ្លេចព្រោះថ្ងៃថ្ងៃក៏លេខទៅបាក់ណូដូក៏លេខទៅ KFC ក៏លេខទៅកាទៀវព្រំពេញក៏លេខទៅកាទៀវសកោកាទៀវទៅហ្វាលយើងគេមិនរួចយ៉ាងឆាអូតើខ្លួនតើតោះទៅញ៉ាំផាទីញ៉ាំឆាបុនទៀតញ៉ាំឆាអីក៏ញ៉ាំនេះនោះណាអាហ្នឹងវាញឹកញាប់ឯងយូរយូរម្ដងយ៉ាងយ៉ាងមិនដឹងវាមិនជាបញ្ហាទេអ្វីច្នោយខ្ញុំជំនឿតដែរដែរបងប្អូនណឹងអាហ្នឹងនិយាយត្រង់ម្ល៉េះអ្វីអ្វីក៏យើងដឹងថាយើងស្រួលតាមដាននេះមកយើងដឹងគោលដៅហើយតាមដានហើយឲ្យវាចាំលើកតាមដានយើងកុំធ្វើប្រហែល
ឬក៏រងចាំបានយូរចាំថ្ងៃណាខ្ញុំទៅចែកបងទៀតពីសាស្ត្រាកុំឌីល្អអរនឹងតាំងពីរឿងអានេះបបាយខ្ញុំនិយាយទៀតបបាយចាស់ចាស់មិនមែនចៅប្រធានព្រោះថាចង់មិនថាយើងត្រូវឲ្យខ្លួនយើងចាប់ផ្ដើមក្មេងវាយើងមិនអាចវាម្យ៉ាងតែឡើយយើងគួរតែខិតខំឲ្យខ្លួនយើងស៊ាំណាវាថាលើតិចកុំយកអូតិចតែយើងប្រកបបាយយើងតិចណាយើងកាន់តែតិចមែនតើព្រោះយើងចង់កតាអីខំប្រឹងពាក់អោការទេត្រមត្រមយូរទៅយូរទៅយើងកាលនេះទៅគេងូតទឹកកកមកឃើញពួកខាគេចុះចុះទៅទឹកកកគេសៀតទៅខ្លួនខ្លួនចុះទឹកជាបបងប្អូនតាមខ្ញុំនេះកុំធ្វើតាមខ្ញុំមិនណាទៅដល់ទេប៉ុន្តែយើងត្រូវចេះតាំងចិត្តតាំងចិត្តតាមយើងព្រលឹមឡើងយើងនោះទឹកក្តៅកុំសូវតិចប្រាប់ទេដើម្បីវិតែចឹងយកចិត្តប្រេងចិត្តអីស្មៃទៅត្រូវយើងរមាស់ខ្លាំងរមាស់ខ្លាំងមុតទឹកមុតដបោក្រៅមកមកយូរទៅត្រូវចិត្តទេបើមិនធំបានទេនៅក្រៅអូនអូនចាស់ហើយបន្តពេលចិត្តចប់យើងដូរទឹកកម្ដៅវាតិចតិចម្ដងទីម្ដងទីម្ដងទៅតិចមែនតើខែវិទូរីយ៉ានេះណាទឹកលើនេះអូនទៅតើតិចខាងម៉េចហើយទៅសរុបអង្សានឹងដកទៅប៉ុន្តែយើងទ្រាំយើងកុំគិតថាតិចពេកយើងគិតអីផ្សេងទៀតណាគឺនេះទៅនោះខ្ញុំណាកាលានេះទីនេះគឺសន្លាស់មកសន្លាស់មកបាញ់ញ៉ាំកាហ្វេតែសារតែចិត្តចាំទៅយកសន្លាស់មកសន្លាស់មកមួយទៀតឯការសិក្សាគឺយើងកណ្ដាប់តែយើងទ្រាំតែជាក់វាមានពីរយ៉ាងអ្នកធាត់ដែលទ្រាំតែជាក់បានគឺធាត់នឹងឈាមខ្លាញ់នឹងពណ៌សទេតែបើយើងខិតខំទប់ទល់នឹងតែជាក់ទោះជាស្គមក៏ដោយស្គមវាធាត់ទីទុយប៉ុន្តែយើងតាំងចិត្តត្រមតែជាយូរទៅវាសមណាខ្លាំងហ្នឹងពណ៌លឿងអាខ្លាំងលឿងហ្នឹងតែទុកទៅរោគផ្សេងផ្សេងបានព្រោះបានយូរហើយទុកទៅរោគផ្សេងផ្សេងបានច្រើនទៀតហើយទុកនឹងតែជាបានទៀតខ្លាំងមានពីរអ្នកខ្លាំងសណុកញ៉ាំលើគេហៅ wet you កូ wet you ណាញ៉ាំទៅបាសាឯងគេទៅញ៉ាំឲ្យធាត់ទៅយកមកលក់បើឯងឃើញសាច់គោដែលថ្លៃហ្នឹងគេមានខ្លាញ់ខ្លាញ់ឆ្នោឆ្នោអាសាខ្លាំងព្រោះវាដឹងខ្លាំងតែដល់វាមានសុខនៅលើសាច់ទៀតពោះបានប៉ុណ្ណានេះចឹងនិយាយរឿងខ្លាំងគ្រោះថ្នាក់ទៀតខ្លាំងនិស័យក៏ខ្លាំងដែរខ្ញុំគិតចេះនិយាយតែរឿងខ្លាំងយុគនោះគ្រោះថ្នាក់ខ្លាំងនេះគឺធ្វើឲ្យរោគគ្រប់យ៉ាងតែវាត្រូវសែលមកមិនក៏ល្អខ្លាំងត្រូវសែលមិនសមូលខ្លាំងនឹងពោះទាំងឯងប៉ុន្តែបងប្អូនមើលសាច់ត្រូវសែលមិនព្រៃឆ្នោសសដូចនំចក្រតាំងណាអាសសនេះគឺខ្លាញ់តែប៉ុន្តែខ្លាញ់នឹងល្អយើងញ៉ាំទៅវាល្អទៅដូចបងប្អូនញ៉ាំអាវ៉ាកាដូអាផ្លែប៊ឺណាវាជាជាតិប្រេងម្យ៉ាងនេះជាតិប្រេងហ្នឹងប៉ុន្តែប្រេងនឹងល្អមូណូអាន់សាច់រ៉ាក់ទៅហ្វេពីដើមយូរថាអក្រក់ដល់វិជាសាស្ត្រដើមតែទៅពីមុនវិជាសាស្ត្រច្រឡំឡើយវិជាសាស្ត្រតល្អវិញបើមកយើងញ៉ាំផ្លែប៊ឺល្អទៅវិញមួយថ្ងៃមកក្របអីទៅណាកន្លះក្របមកក្របល្អទេបងប្អូនខ្ញុំនិយាយពីភ្នាក់ម្នាក់ដែលថតរូបខ្ញុំឲ្យខាងខាងសាលាក្រុងនេះហ្នឹងគាត់ដើរយកអញ្ជើញគាត់ទៅសុខភ័យតបគាត់ទៅថតសុខភ័យពីរឿងសាសនាខ្មែរយើងគាត់ជួយចិត្តមកមកវត្តបាវ៉ាអញ្ចឹងទៅគាត់ជួយចិត្តគាត់ទៅតបដល់វិញទៅបងសុំវិញផងហ្នឹងគាត់ក៏និយាយថាទៅសុខភ័យក៏គាត់ជួយចិត្តសុខយើងលោកគាត់ក៏តែចង់ទៅមកខ្ញុំតាមគាត់ចង់ទៅមកខ្ញុំខែ10នេះប៉ុន្តែខ្ញុំត្រូវការលិខិតរបស់ឆ្នាំក៏រកចាំខ្ញុំទៅទៅជាមួយក៏យកប្រពន្ធក៏ទៅជាមួយទៀតអូខេទៅ
គាត់ថាគាត់ជួយចិត្តទៅកែបទៅទៅកំសោមទៅសិមរៀបអីក៏ថាសบายណាគាត់និយាយករិតគាត់ថាចុះឃើញគេផ្សេងអានេះទឹកកន្លុកផ្លែបឺជាមួយចេកគាត់ថាមើលទៅដូចចង់ចូលយ៉ាងនេះមើលទៅក៏បថយបថយជាឆ្ងាញ់គាត់ថាអីឆ្ងាញ់ដែរអីក៏ទៅសប្បាយក៏ជួយចិត្តក៏ថាអូខ្មែរយើងល្អណាស់ប៉ុន្តែហើយនិយាយលេងទៅទៀតមានហូក្រក្រអានេះយើងពិបាកយើងមិនអត្ថាធិប្បាយវិញជារឿងផ្សេងណាបាទហើយខ្ញុំបកចូលរឿងការដែលយើងចង់ឲ្យយើងក៏ឲ្យសិលចាប់ចាស់ពេកអមអមស្រីស្រីណាប្រុសក៏ដូចគ្នាដែរបើស្រីស្រីក៏តែងតែចង់ឲ្យមានរឿងអមស្រីក៏មិនចង់ឲ្យស្បែកក៏ចាប់ចាស់អីទេក៏សុខខិតខំមិនថាបញ្ចេញធម៌ពលឬហូបតិចយីសមទេមកគ្នាដល់តំបានធំបានយើងបន្តយឺតម្ដងឥឡូវនេះយើងមកចាំគូបន្តមួយថ្ងៃពីរថ្ងៃទីមួយថ្ងៃពីរយូរទៅប្រកបចាស់ឲ្យកាពះយើងដូចគ្នាវាឆ្លាតតែយើងធ្លាប់ធំវាធំកាន់តែធំតែយើងបន្តវាវាចេះទូទៅទូទៅដល់យើងទៅយ៉ាងច្រើនចូលអត់បានច្រើនទេចេះខ្លះទៅកាត់កាពះទៅតកាពះតាមពិតគេតកាពះដែរបងប្អូនអ្នកចង់សក់កលោកគេកន្តិធិទយោមួយទីពុកបាយយើងចូលទៅពវិនទូចមកអាហ្នឹងមកទីពីរគឺជាកាពះនៅទូចមកតែកាលនេះយ៉ាងណាហើយដេទៅទូចកាពះទូចតែកាពះទូចយើងដាក់ឲ្យឆ្អែតវាឆ្អែតបាទនោះវាចង់ឆ្អែតមួយទេបងប្អូនចង់សក់កលោកមួយទៀតនេះស៊ីសងចិត្តប្រសាទច្រើនពាក់កវ៉ាត់ទៅទីនៅហ្វាំងជាពាក់ខ្លាញ់ជីចកែណាព្រឹកឲ្យតឹងនេះបងប្អូនកាកៅតែតឹងនេះចែកតើបាក់ទៅចែកដែរយើងកុំតតទៅទៀតប៉ុន្តែយើងណាស់តែពីមិនចេះទៅផែនតែទៀតតែយើងចែកដែរវាចែកដែរកាពះកាពះវានេះហើយវាតោតដែរតែយើងនេះចេះបន្ថែមទៀតប៉ុន្តែយើងញ៉ាំបន្លែផ្លែឈើច្រើនពេលយើងចាំតែយើងតមចំណីយើងតមម៉ៃស្វ័យតិចទៅណាគឺថាយើងស្បែកយើងស្អាតមកហើយយើងគឺថាល្អមកយើងមិនដឹងមិនសូវនេះជួយអីទេបកមហាត់ប្រាណតដែលទៀតមែនបើថាអ៊ំទៅសំណុកពេកកូនណាត់តាណាត់បាមិនឲ្យជួយអានោះអល្អវិញឲ្យគាត់ធ្វើនេះធ្វើគាត់ជួយនេះជួយនោះគាត់ជួយដាំស្លោគាត់ជួយតែសម័យការងារជួយទៅហ្នឹងអនទៅវិញទេណាយើងតែដើរខំតែអត់ប្រាណទៅវត្តទៅអីលើម៉ាស៊ីនមើលទូទៅអានោះគឺថាយើងបញ្ចូលធម៌មកចូលមិនចូលចាក់សាំងដល់បានការឥឡូវយើងប្រឆេះចោលវាវិញមិនទៅទុកលុយនឹងទិញអីវិញមិនល្អជាងតែយើងខ្ញុំនិយាយនឹងនៅក្នុងផ្ទះមកបបតែក្រៃយើងទុកអត់ឆ្នែនេះមកគេយ៉ាងយ៉ាំឆ្រៃយើងញ៉ាំមិនកើតយល់ណាអាហ្នឹងបញ្ហាតែយើងញ៉ាំចុះទៅដល់មកតែយ៉ាងអញដូចដាក់ចាក់សងច្រើនពេកក្នុងមួយថ្ងៃនេះក្នុងបាត់ទឹកនេះ2ដង3ដងចាក់សងសិតអសងទៅថាប្រចាំគឺអសងសិតសងជា super អសងឡានតាមកដល់តែយ៉ាងរៀនយករៀនសូត្រទីតាំងចង់សូត្រសូត្រខ្ញុំខ្ញុំពីយកនេះលើយុបនឹងអីថ្ងៃនេះអោមកស្រាប់កកយថាយើងដោះពួកយាយសិតតែបន្លែតែថៃទៅណាមានអីញ៉ាំទៅជឿជាប់គ្មានធម៌ពុលអីប្រហែលនេះកកនោះស្លោប្រហែលអញ្ចឹងណាគ្មានធម៌ពុលប្រហែលកំដាស្គរប្រហែលពេកយើងតែស្លោតាមធម្មជាតិមិនដាក់ស្គរអីប្រហែលនេះវាតែមានជាតិខ្លួនឯងបាទត្រីហ្នឹងបងប្អូនមិនចាំប្រឡាក់ដាក់ស្គាល់អណ្ណអំបលីចែនត្រីសុខនេះណាជាសេដ្ឋីសម្បត្តិណាប្រៃឯងបាទ
ក្តាមឯងយកក្តាមសេះក្តាមខ្ញុំប្រៃឯងបាទអំបាច់ទៅថែមវល់ស្គរអីណាទៀតវាប្រៃឯងបាទចេះអំដល់ជាអត់កន្លងទៀតណាបាទហើយឡៃចាប់ព្រឹងហូបហាទៅវាតបាទ